ស្វាគមន៍មកកាន់ Channel មុំសៀថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពីវិធីលាយលេងខាត់ស្បែកដែលជួយឲ្យស្បែកសខ្ចីត្រឹមតែ7ថ្ងៃត្រូវប្រកាសថាទស្សនាវីដេអូនេះរហូតដល់ចប់ដើម្បីទទួលបានកន្លឹះពេញលេញប្រើបានទាំងបុរសនិងនារីគ្រឿងផ្សំដំបូងដែលយើងនឹងត្រូវការគឺម្សៅកាហ្វេចំនួន1ស្លាបព្រាបាយគ្រឿងផ្សំបន្ទាប់ដែលយើងនឹងត្រូវការគឺទឹកក្រូចឆ្មាចំនួន2ស្លាបព្រាបាយបន្ទាប់មកយើងត្រូវការលាយលេបខ្លួនចំនួន1ស្លាបព្រាបាយដែលការប្រើរូបមន្តនេះជាប្រចាំនឹងជួយឲ្យស្បែករបស់បងប្អូនសភ្លឺរលោងនិងសខ្ចីជារៀងរហូតឥឡូវនេះសូមដាក់សាច់ប៉េងប៉ោះទុំចំនួន2ស្លាបព្រាបាយគ្រឿងផ្សំចុងក្រោយដែលបងប្អូននឹងត្រូវការគឺស្ករសចំនួន3ស្លាបព្រាបាយសូមកូរច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អលែខាត់ស្បែករបស់យើងគឺបានរួចរាល់បងប្អូនអាចប្រើរូបមន្តនេះនៅលើដៃជើងនិងនៅលើផ្នែកណាមួយនៃរាងកាយដែលបងប្អូនចង់ទទួលបានស្បែកសស្អាតសូមទុកចោលរយៈពេល15ទៅ20នាទីបន្ទាប់មកសូមម៉ាស្សាថ្នមៗរួចហើយលាងជម្រះចេញជាមួយទឹកធម្មតាភ្លេចលាបឡេឬក្រែមផ្ដោះសំណាងផងណាបងប្អូនសម្រាប់លទ្ធផលកាន់តែប្រសើរសូមប្រើរូបមន្តនេះម្ដងក្នុងមួយថ្ងៃយ៉ាងហោចណាស់ឲ្យបាន7ថ្ងៃជាប់គ្នាសម្រាប់លទ្ធផលឆាប់ដោយដែលបងប្អូនបានឃើញដៃរបស់ខ្ញុំមើលទៅទួនរលោងនិងសខ្ចីជាងមុនតាំងពីការប្រើប្រាស់លើកដំបូងសង្ឃឹមថាបងប្អូនចូលចិត្តវីដេអូនេះប្រសិនបើមានសំណួរឬយោបល់សូមសរសេរ comment ខាងក្រោមសូមជួយចុច like និងចុច subscribe YouTube Channel និង Facebook Page របស់នាងខ្ញុំផងណាសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចូលចិត្តនិងតែងតែគាំទ្រទស្សនាវីដេអូរបស់ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្ទាប់ទៀតសូមជម្រាបលាបាយបាយ